យុវជនម្នាក់របួសធ្ងន់ខណៈជិះម៉ូតូទៅបុករថយន្តកំពុងសម្អាតផ្លូវយុវជនម្នាក់បានរងរបួសយ៉ាងធ្ងន់ធ្ងរខណៈជិះម៉ូតូទៅបុករថយន្តក្រុមហ៊ុន Sentry កំពុងបោះសម្អាតតាមដងផ្លូវយ៉ាងពេញទំហឹងហេតុការណ៍ខាងលើនេះបានកើតឡើងកាលពេលវេលាម៉ោង 5:40 នាទីទៀបភ្លឺឈានចូលថ្ងៃទី23ខែមេសាឆ្នាំ2024នៅចំណុចក្បែរច្រកចូលបរិយពេញហួតតាមផ្លូវជាតិលេខ1សង្កាត់នេរោត ខណ្ឌច្បារអំពៅរាជធានីភ្នំពេញតាមប្រភពព័ត៌មានបានឲ្យដឹងថាមុនពេលកើតហេតុគេបានឃើញយុវជនម្នាក់ជិះម៉ូតូមួយគ្រឿងម៉ាកគប់ពាក់ស្លាកលេខភ្នំពេញក្នុងទិសដៅពីកើតមកលិចលុះដល់ចំណុចកើតហេតុមិនប្រយ័ត្នក៏បុករថយន្តក្រុមហ៊ុន Sentry កំពុងបោះសម្អាតតាមដងផ្លូវចំផ្នែកខាងស្ដាំយ៉ាងពេញទំហឹងបណ្ដាលឲ្យរងរបួសធ្ងន់ដេកដួលក្នុងថ្លុកឈាមយ៉ាងរន្ធត់ត្រូវបាននគរបាលប៉ោះនៅរ៉ូតតាក់ទងហៅរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យបង្អែកខណ្ឌច្បារអំពៅមកដឹកយកជនរងគ្រោះទៅសង្គ្រោះបន្ទាន់នៅឯមន្ទីរពេទ្យកាល់ម៉ែតក្រោយកាត់ហេតុសមត្ថកិច្ចជំនាញចរាចរណ៍បានចុះមកធ្វើការវាស់វែងយករថយន្តនិងម៉ូតូទៅរក្សាទុករងចាំដោះស្រាយគ្នាពេលក្រោយ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ